គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីអាហារសុខភាពមួយមុខដែលមានឈ្មោះថា probiotic ចា probiotic នេះគឺល្អប្រើមែនទែនសម្រាប់បងប្អូនដែលមានបញ្ហាកាពះពោះវៀនជាពិសេសគឺអាសាចុកឆ្អល់ឬក៏យើងញ៉ាំចំណីអាហារណាទៅវាប្លែកវាអាសាពុលអញ្ចឹងហើយក្នុងមួយកញ្ចប់នេះយើងញ៉ាំមួយថ្ងៃចាមួយថ្ងៃមួយកញ្ចប់ហ្នឹងគឺក្នុងមួយប្រអប់នេះយើងមាន plus អញ្ចឹង probiotic នេះគឺស័ក្តិសមសម្រាប់បងប្អូនដែលមានបញ្ហាកាពះពោះវៀនហើយអាសាចុកឆ្អល់ឬក៏ហើមពោះឬក៏អាសារាគរូសជាប្រចាំអីហ្នឹងស័ក្តិសមសម្រាប់បងប្អូនអាចប្រើជាមួយផលិតផលនេះបានសម្រាប់ខ្ញុំខ្ញុំប្រើជារៀងរាល់ថ្ងៃចាហើយក្នុងមួយប្រអប់នេះគឺយើងញ៉ាំបានរហូតដល់2ខែមាន60កញ្ចប់ចាហើយក្នុងមួយថ្ងៃយើងញ៉ាំតែមួយកញ្ចប់ទេអឺងាយស្រួលញ៉ាំបងប្អូនគ្រាន់តែ